គ្រប់ជំរាបសួរដល់បងប្អូននិងមិត្តភ័ក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមធ្វើការចែករំលែកពីទីតាំងមួយកន្លែងដែលមានឈ្មោះថារមណីយដ្ឋានទឹកធ្លាក់ភ្នំខៀវស្ថិតនៅក្នុងខេត្តប៉ៃលិនដូច្នេះបងប្អូនអាចធ្វើការទស្សនាទេសភាពច្រកផ្លូវចូលសម្រាប់ទីតាំងមួយកន្លែងនេះបានសូម